បាទសួស្តីបងប្អូនទាំងនេះអញ្ចឹងសម្រាប់រូបនេះគឺខ្ញុំបង្កើតចេញពីរូបថតមួយសន្លឹកទេអញ្ចឹងថាតើអឺយើងប្រើកម្មវិធីអ្វីដើម្បីធ្វើជាក់ស្ដែងគឺខ្ញុំប្រើកម្មវិធីឈ្មោះថា Tripo AI អញ្ចឹងអានេះគឺជា website របស់គេអញ្ចឹងបងប្អូនអាចចូល website ដើម្បី create ទៅលើរូបភាពហ្នឹងក៏បានឬក៏យើងប្រើជាកម្មវិធីតែម្ដងទៅព្រោះឥឡូវគឺខ្ញុំ down មកគេមាន collect កាក់អញ្ចឹងកាក់យើងចំណាយអស់10កាក់នៅពេលដែលយើង generate file ម្ដងតែជាក់ស្ដែងគឺខ្ញុំធ្វើដោយ free ទេដោយសារឥឡូវគេមាន promotion collect កាក់អញ្ចឹងទៅមួយថ្ងៃយើង collect បានអាចថា20ទៅ30កាក់ដែរយើងបើករាល់ថ្ងៃទៅកម្មវិធីហ្នឹងគឺយើង collect កាក់របស់គេបានអញ្ចឹងអ្វីដែលលយហ្នឹងគឺថាយើងយករូបភាពមកស្លឹកដើម្បីដាក់មក print 3D នេះជាមួយនឹងកម្មវិធី Bambu Lab ឬក៏កម្មវិធីផ្សេងចាំបងប្អូនដែលចង់សាកអាច download app នឹងមកប្រើសាកមើលទៅព្រោះខ្ញុំប្រើទៅឃើញថាវាគួរសមដែរប៉ុន្តែគាត់ថាបើថាដូចពិតឬអត់ខ្ញុំមិននិយាយថាអត់ដូចការពិត100%ទេគាត់តែស្តៀងដូចនេះជាមុខខ្ញុំផ្ទាល់គឺថាវាមើលទៅអត់សូវស្អាតខាងក្រៅក៏អត់សូវស្អាត និយាយលេងចឹងបងប្អូនសម្រាប់បងប្អូនចង់សាកគឺអាចចូលទៅ download app Tripo AI អញ្ចឹងគឺយើងអាចសាកល្បងជាមួយនឹង 3D ដោយយើងអាចថាកុំតន់ចំណាយលុយបើសិនជាយើងអត់ទាន់គិតថាវាធ្វើបានល្អណាព្រោះខ្ញុំធ្វើក៏អត់តន់ចំណាយលុយលើវាដែរតែបើវាចាំបាច់បងប្អូនអាចចំណាយឬអីហ្នឹងជារឿងរបស់បងប្អូនអញ្ចឹងទៅអញ្ចឹងនេះការ share គឺមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលត្រូវការជាមួយនឹងប្រភេទដុំសេរីកម្ដៅ resistant គឺយើងមានធ្វើ stock ទុកខ្លះខ្លះខ្ញុំបងប្អូនអាចកំងបានយើងធ្វើរយៈពេលតែ2ថ្ងៃហើយ។